ស្ដីទេសភាពថ្ងៃល្ងាចចិត្តយប់ហើយព្រោះអីថ្ងៃលិចហើយហើយនៅនេះជាតំបន់ជួរជើងភ្នំដងរែកហើយឥឡូវនេះក៏មកដឹកគោហើយឆ្លៀតឱកាសនេះក៏ថតវីដេអូហើយគោខ្ញុំក៏អត់បាននៅច្រើនដែរដោយសារមានបញ្ហាព្រំដែនមួយរយៈកន្លងមកហ្នឹងហើយតបមកខ្ញុំក៏លក់អស់ច្រើនដែរហើយណាមួយយើងវល់តែភៀសសឹកផងតែអញ្ចឹងអត់សូវអត់បាននៅមើលវាអញ្ចឹងណាអញ្ចឹងយើងលក់ចោលខ្លះដើម្បីយើងទុកឲ្យវានៅស្រួលមើលហើយក៏យើងបានលុយខ្លះដើម្បីភៀសសឹកដែរដោយសារបញ្ហាព្រំដែនកន្លងមកបងប្អូនដឹងស្រាប់ហើយខាងឧត្តរមានជ័យខាងព្រះវិហារទាយមានជ័យអីហ្នឹងគឺបងប្អូនអ្នកដែលចិញ្ចឹមគោច្រើនច្រើនអីគាត់លក់ខ្លះហើយក៏អត់នៅហ៊ានទុកទេដោយសារអីវាពិបាកយើងអត់នៅអញ្ចឹងយើងប្រឡែងយើងអីចោលអញ្ចឹងយើងខ្លាចគេមានអ្នកខលខូចមួយចំនួនអញ្ចឹងក៏សុខចិត្តអាលក់ចោលដើម្បីបានលុយផងហ្នឹងហើយបងប្អូនហើយបងប្អូននៅខាងខេត្តជាប់ព្រំដែនទាំងអស់គ្នាតើបងប្អូនណាខ្លះដែលបានលក់គោអស់ខ្លះហើយក៏នៅសល់ដែរអាចនឹងខមមិនក្រោមវីដេអូផងហើយចម្លែកខ្ញុំគោខ្ញុំបើសិនជានៅចូល10ដែរបងប្អូនតែឥឡូវខ្ញុំលក់អស់ហើយដោយសារអីវាដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងហើយណាមួយឥឡូវដែលនៅនេះដោយសារតែវាផើមផងបងប្អូនមេនេះអីសិតតែផើមទេបងប្អូនតែបានខ្ញុំអត់ហ៊ានលក់វាដោយសារស្ដាយបងប្អូនស្ដាយវានឹកឃើញស្រឡាញ់វាផងហើយក៏ស្ដាយផងហ្នឹងហើយហើយធ្វើម៉េចយើងជាអ្នកជាយដែនយើងមានតែព្យាយាមមើលវាសិនទៅបើវាមានបញ្ហាអីចាំគិតទៀតដោះស្រាយតាមនឹងទៀតទៅណាបងប្អូនហើយគោឥឡូវនេះក៏ឮថាបានថ្លៃគួរសមដែរហើយវាមួយរយៈចុងក្រោយនេះឃើញថាសាច់អីក៏ថ្លៃគួរសមដែរ1គីឡូ30000ជាងដែរឥឡូវអញ្ចឹងគោរស់ក៏អាចនឹងថ្លៃគ្រាន់ដែរហើយអ្នកបងប្អូនដែលចិញ្ចឹមច្រើនច្រើនគឺថាមានសង្ឃឹមឡើងវិញហើយបងប្អូននេះកូននេះទៅមិនកើតទេអត់តាន់បានមួយខែទេបងប្អូនមេនេះផើមុនគេដល់អញ្ចឹងក៏អត់ហ៊ានលក់កាលហ្នឹងដល់អញ្ចឹងសល់ហ្នឹងហើយបងប្អូនហើយវីដេអូខ្ញុំក៏អត់មានអីច្រើនដែរក៏ផ្ដាំដល់បងប្អូនទាំងអស់មានក្តីសុខសប្បាយសុខសប្បាយហើយហ្នឹងហើយបងប្អូនខាងជាដែនគ្នាយើងតស៊ូតទៀតដើម្បីជំនះឧបសគ្គទាំងអស់អរគុណច្រើន។